ឡូស្អីអ្នកគ្នាហ្នឹងហើយនេះមកប្រាប់ពីរបៀបអាប់កីឡាករហ្នឹងហើយអ្នកគ្នាឧទាហរណ៍ថាកីឡាករយើងថ្មីអញ្ចឹងយើងចង់បដូរកីឡាករកាតមួយណាដែលក្នុងដែលយើងធ្លាប់អាប់ប៉ុន្តែយើងចង់អាប់បញ្ចូលនៅកីឡាករថ្មីហ្នឹងអ្នកគ្នាដូចខ្ញុំឧទាហរណ៍ថាខ្ញុំមានពូដូនេះមួយចុះអ្នកគ្នាពូដូនេះកម្លាំងគាត់កម្លាំងពេញគាត់ដូចជាកៅបាន99អ្នកគ្នាពូដូហ្នឹងណាបាន99ចាំមើលខ្ញុំអាប់នេះអាប់ auto អាប់ auto គឺបានកម្លាំង96ដាក់ចូលទៅបានកម្លាំង99អ្នកគ្នាតែខ្ញុំសុំធ្វើការលក់កាត់ចោលហើយយើងមកបញ្ចូលនៅមួយនេះដោយសារតែខ្ញុំទៅបន្ទិញដែរនេះពូដូនៅក្លឹបស្អីទេផ្លេចបាត់ហើយគឺខ្ញុំធ្វើការមកបញ្ចូលពូដូដែលខ្ញុំបំពេញមិញនេះមកបញ្ចូលនឹងពូដូថ្មីហ្នឹងអ្នកគ្នាគឺថាខ្ញុំអត់លេងទេពូដូជម្រើសជាតិនេះតែខ្ញុំអាប់បញ្ចូលពូដូនេះវិញអ្នកគ្នាចុចលើពូដូមកពេលចុចលើពូដូរួចអ្នកគ្នាមកមើលកន្លែងតនេះកន្លែង player for fusion ហ្នឹងណា fusion ហ្នឹងណាអ្នកគ្នានេះកន្លែងតនេះអ្នកគ្នាចុចលើនឹងមកប៉ក់មកពេលចុចលើនឹងមកប៉ក់ហើយគេឲ្យយើង select លើកីឡាករណាមួយណាដែលយើងចង់ដើម្បី select អាប់បញ្ចូលនៅកីឡាករហ្នឹងណាអ្នកគ្នាគឺខ្ញុំសុំធ្វើការទៅរកមើលពូដូសិនកម្លាំងគាត់ដូចជាប៉ុន្មានទេអ្នកគ្នានេះ96អ្នកគ្នាគឺថ្លៃទាំងអាប់ទាំងអីហ្នឹងគឺយើងអស់កាក់ដូចជា50000អ្នកគ្នាតែមិនជាបញ្ហាទេសំខាន់គឺយើងបានឡើងមិចអ្នកគ្នាគឺបានឡើងពូដូមិចណាអញ្ចឹងយើងចុចហ្នឹងមកនេះ fusion ហ្នឹងមកនេះអញ្ចឹងទៅហើយអ្នកគ្នាគឺអស់កាក់50000គឺថាខ្ញុំលក់ពូដូជំរើសជាតិនឹងចេញគឺខ្ញុំធ្វើការមកអាប់ជាមួយនឹងពូដូនេះវិញអ្នកគ្នា អាណាពូដូមិញមិញដែលយើងអាប់មិញនេះឡើងហើយអ្នកគ្នាគឺគាត់នៅខាងលើទៅនេះហើយខ្ញុំសុំ add គាត់បញ្ចូលជំនួសវិញមកហើយខ្ញុំសុំអាប់គាត់តែខ្ញុំអាប់ auto អ្នកគ្នាចាំមើលពេលយើងអាប់ auto គឺបានកម្លាំងគាត់ប្រហែលអ្នកគ្នាយើងដាក់ auto មកគឺបាន92អ្នកគ្នាប៉ុន្តែវាប៉ុណ្ណឹងយើងអាចថាល្មមលេងចុះអ្នកគ្នាសម្រាប់ខ្ញុំគឺខ្ញុំអាចថាល្មមលេងហើយគឺខ្ញុំធ្វើការអាប់ auto ហើយចឹងតែយើងបានកម្លាំងគាត់ប៉ុន្មានហ្នឹងហើយចាំយើងដាក់ចូលមើលទាំងអស់គ្នា92ប្រហែលជាដាក់ចូលប្រហែលជាបាន95អីដែរអ្នកគ្នាហើយជាបាន95ហ្នឹងចាំមើល94អូដាក់ចូលបាន94 OK ប៉ុណ្ណឹងអត់បញ្ហាទេអ្នកគ្នាទូឲ្យគាត់ទៅចាប់ទីហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នា។